1នាទីដើម្បីលុយមានរយៈពេល1នាទីសួរសំណួរមកខ្ញុំសួរអីក៏បានដែរហាមតែសួរមកសំណួរឯងរបស់ដែលដាក់នៅលើក្បាលនោះគឺជាអីគេឡើយត្រូវបាន50000 3 2 1សួរឲ្យលឺ នៅលើក្បាលខ្ញុំហ្នឹងផ្លែឈើមែន មែនទេ មែនទេ អត់សួរជាប្រភេទអី ជាប្រភេទផ្លែឈើឬក៏អីផ្សេង ជាសត្វ សត្វ បោះប្រយ៉ងក្រោយខ្នង អត់មានបោះប្រយ៉ងបោះប្រយ៉ងមោខៈអូ សត្វហ្នឹងកាច់ក៏ស្លូត ហេអាខ្លះកាយខ្លះ slow ដែរ តាមប្រភេទសត្វមែន ខ្ញុំសួរតិចបាទ សត្វហ្នឹងមានជើងអត់ មានជើងពីរមានជើងពីរ ជើងពីរ Yes. ជើងពីរមានមាន់ ហេសួរទៀតមកសួរ ជើងពីរ អស់មកប្រាប់មួយចំណុចទៀតសត្វហ្នឹងវាឆ្លាត ឆ្លាតសត្វហ្នឹងឆ្លាតសត្វអីគេ ឆ្លើយបានតែមួយទេឆ្លើយចា ស្វា ច្បាស់ហើយមិនបានកាត់តាស្វា សត្វហ្នឹងឆ្លាតវាស្វា ចុះឆ្កែឆ្លាតហើយ តែចេះនិយាយពីណា ជិះមានថាចេះនិយាយណាកាត់ស្វា ស្វា អស់ឆ្លាតណាស់ណាជើនេះពងថននេះឆ្លាតហើយហ្នឹង គាត់មនុស្សតា 3 2 1តែដៃមួយ50000រៀលសល់លុយ50000ទៀតមានពេល1នាទីដូចគេមុនមុនហ្នឹងយ៉ាងហើយទៅ ហើយហើយ មានអាសាណា ដៅ ហេឲ្យលុយគាត់3 2 1 អាហ្នឹងមានវាអីគេ របៀបអីគេមិន វាថា វត្ថុ វត្ថុ អឺ អឺវត្ថុហ្នឹងបែបម៉េច វត្ថុហ្នឹងមូល មូលមូលហើយគេយកធ្វើអីគេ គេយកទៅធ្វើអីគេយកទៅលេង យកទៅលេងបាល់បាល់ ចុះមូលអីមិនគេលេងដែរ អត់ទៅបាល់ នៅសល់32នាទីទៀតដល់យូរណាអត់ត្រូវការសួរទៀតសិនណា អត់ បាទអត់ ចា ចម្លើយចុងក្រោយ ចា ស្រួលមែនអត់មានឆ្លើយកោយ៉ាងហេរតនាក៏មូលទាញបាល់នេះមកអត់យល់ទេហើយមូលមកកណ្ដាលមិនបានទាញបាល់ មិនដឹងថាអាហ្នឹងរបស់មូលហើយ ត្រូវហើយតែដៃមួយ50000រៀលចប់ អស់លុយច្រើនមែនពិតប៉ុន្តែมันអាចធ្វើខ្ញុំ stress បានទេព្រោះសារនៅក្នុងថ្ងៃនេះគឺខ្ញុំទៅចូលរួមជាមួយនឹង event Light Up the Day ហើយសម្រាប់កម្មវិធីនេះគឺជាពិធីសម្ពោធស្រាបៀរ Green Premium Light របស់ក្រុមហ៊ុន Champion Group ដែលកំពុងប្រព្រឹត្តនៅរោងចក្រ IMB ផ្ទាល់តែម្ដងស្របពេលជាមួយនឹងដែរជាមួយនឹងពិធីសម្ពោធនេះក៏មានជាមួយនឹង activity ជាច្រើនដែរគឺមានដូចជាអោបទូដើម្បីធ្វើការយកជាមួយនឹងស្រាបៀរ Green កោះយកជាមួយរង្វាន់អីចឹងណាក៏ដូចជាធ្វើការបោះបាល់ឲ្យចូលជាមួយនឹង stress ទាំងឡាយទាំង12ក៏ដូចជាទទួលបានជាមួយនឹងកំប៉ុងមួយដើម្បីធ្វើការកោះយកជាមួយរង្វាន់ដូចគ្នាហើយនៅក្នុងថ្ងៃនេះក៏មានជាមួយនឹងការ review ទៅកាន់ PR box ដូចគ្នាប៉ុន្តែនៅចុងវីដេអូចាំខ្ញុំ review ឲ្យមើលសម្រាប់កម្មវិធីនេះដែរក៏យើងបានស្ដាប់ជាមួយនឹងពាក្យពេចន៍របស់លោកជំទាវសុខភាពដែលគាត់គឺជាអគ្គនាយិកាក្រុមហ៊ុន Champion Group ផ្ទាល់តែម្ដងក៏គាត់បានរាយរាប់ប្រាប់ទាំងអស់តែម្ដងសម្រាប់ការផលិតជាមួយនឹងស្រាបៀរ Green Light ដែលជាស្នាដៃកូនខ្មែរនេះគឺបានជួយជាមួយកូនខ្មែរច្រើនខ្លាំងមែនទែនជាមួយ product របស់ខ្មែរក៏ដូចជាមានរោងចក្រនៅខ្មែរដើម្បីជួយជាមួយនឹងប្រជាពលរដ្ឋខ្មែររបស់យើងឲ្យមានការងារធ្វើកាន់តែច្រើនដូចគ្នាហើយសម្រាប់ Green Premium Line មិនត្រឹមតែផលិតដោយកូនខ្មែរតែម្ដងទេគឺបានប្រើជាមួយនឹងបច្ចេកវិទ្យាទំនើបគឺមកពីសហភាពអឺរ៉ុបតែម្ដងមើលតែរោងចក្រទៅគឺមានម៉ាស៊ីនច្រើនមែនទែនគឺរៀបរាប់មិនអស់ទេស្តង់ដាចេញមកគឺ premium ដូចតែឈ្មោះអញ្ចឹងគឺមានដូចជាជាមួយនឹងវត្ថុធាតុដើមស្រូវសាលីការហប់ដែលបានជ្រើសរើសសម្រិតសម្រាមពីតំបន់ផ្សេងផ្សេងៗដើម្បីធានាបានជាមួយនឹងគុណភាពក៏ដូចជាកម្រិតស្តង់ដាអន្តរជាតិហើយសម្រាប់ជាតិអាល់កុលវិញគឺត្រឹមតែ3.9វ៉ុលតែប៉ុណ្ណោះគឺទាបមែនទែនដែលធ្វើឲ្យអ្នកទទួលទានគឺលែងព្រួយបារម្ភពីការធាត់ខ្លាចដុះក្បាលពោះអត់សង្ហាអញ្ចឹងជាពិសេសគឺងាយស្រួលញ៉ាំដើម្បីទទួលបានជាមួយនឹងបទពិសោធន៍ផាសុខភាពនៅពេលដែលគ្នាធ្វើការញ៉ាំជាមួយនឹង Green Premium Light ចង់ដោយសាររាល់ថ្ងៃធ្វើការក៏ច្រើនរកស៊ីក៏ច្រើនភាពស្មុគស្មាញក៏មានកាន់តែច្រើនតែកុំភ័យគឺយើងធ្វើការកាត់ជាមួយនឹង stress ជាមួយនឹង less heavy more happy ជាមួយនឹង Green Light គឺមកដល់ផ្ទះយើងតិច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 គឺធ្វើការទម្លាក់ជាមួយនឹង stress ចោលខ្ទេចតែម្ដងហើយនេះគឺជាកាដូមានមួកហើយនេះគឺជាអាវនេះគឺជាប្រអប់អាប់កំបាំងអាយ៉ាគឺជានឹង Green Light ពីរកំប៉ុងអញ្ចឹងប្រអប់គឺមានប៉ុណ្ណឹង